បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីតម្លៃនៃពាក្យសម្ដីបាទជារៀងរាល់សប្ដាហ៍យើងតែងតែអរគុណដល់លោកពូសុផុនដែលបានចំណាយពេលដ៏មានតម្លៃមកធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទហើយយើងតែងតែមានពាក្យស្លោកឬក៏ពាក្យផ្សេងផ្សេងយកមកដកបកស្រាយជាមួយនឹងពូបាទហើយថ្ងៃនេះមានពាក្យមួយដែលខ្ញុំបានប្រើផងដែរហើយខ្ញុំក៏បានដឹងខ្លះដែរក៏ប៉ុន្តែចង់បានអត្ថន័យវែងអត្ថន័យធំយើងនឹងសូមបង្ហាញអារម្មណ៍ទូទៅខ្ញុំមកជួបជាមួយនឹងពូសុផុនដោយតទៅបាទជំរាបសួរពូបាទសុខសប្បាយបាទអរគុណព្រះអង្គបាទបាទថ្ងៃនេះខ្ញុំពាក្យនេះខ្ញុំឮរាប់ដងមិនឈ្នះហើយហើយដល់សប្តាហ៍ថ្ងៃនេះគឺថាមានដល់ខ្លួនឯងផងគេថាស្លាញ់កូនមួយតៅស្លាញ់ចៅមួយថាំងមួយថាំងបើយើងខ្មែរយើងប្រៀបធៀបថាថាំងហ្នឹងវាថាធំជាងតៅបាទបាទន័យតែយើងស្លាញ់ចៅធំជាងស្លាញ់កូនត្រឹមត្រូវតែចង់បានន័យថារបៀបយ៉ាងម៉េចដែរពូអរគុណហើយជំរាបសួរដល់ទូទាំងជនបាទថ្ងៃនេះយើងជួបគ្នានៅពាក្យសុភាសិតដើមរបស់យើងតែពាក្យនេះនិយាយទូទៅនៅអាស៊ីយើងនិយាយទាំងអស់បាទទាំងអស់គ្នាមិនមែនតែខ្មែរយើងនេះគាត់ថាឥឡូវនេះគេបាទថៃក៏និយាយដែរបាទនិយាយមួយអូឥឡូវគេប្រើពាក្យមួយថ្មីគេថាស្រឡាញ់កូនដែលមកកូតខ្ចៅស្រឡាញ់តៅពីណែស្រឡាញ់ចៅពីថាំងអូស្រឡាញ់កូនមកកូតខ្ចៅបានន័យថាទូចមែនតើតិចមែនតើតិចមែនតើអានេះជាពាក្យកំ pleng ពាក្យសំឡោកតែយើងតែនិយាយថាកូនខ្លះដល់ពេលយើងស្រឡាញ់ចៅច្រើនជាងថាមើលកាលខ្ញុំវាយនឹងអីដល់ចៅអត់ហ៊ានវាយបាទតែជាបឋមចង់រំលឹកឲ្យស្គាល់ពាក្យតៅហើយនិងពាក្យថាំងបាទក្នុងបាតៅហ្នឹងវាក្នុងវាមានសៀនទៀតក្មួយពាក្យខ្មែរយើងដើមហ្នឹងបាទអាសៀនហ្នឹងគេធ្វើពាក្យអាស័យហើយគេលៀបជាប់ទឹកហ្នឹងក្នុង2សៀនហ្នឹងវាបានមកតៅអូក្នុង2តៅហ្នឹងវាបានមកថាំងអូបាទអាថាំងនេះសម្រាប់វល់ស្រូវសម័យដើមពួកតែអត់មានជីងមានអីវល់ហ្នឹងប្រើអាហ្នឹងឯងបាទខ្នាតហ្នឹងឯងបាទអញ្ចឹងបាននេះតែស្រឡាញ់ចៅ2ដងនឹងស្វាកូនបាទត្រឹមត្រូវក្មួយពួកអីរបស់អស់ទាំងនេះបើសិនណាជាយើងកលេចមើលទៅវាជាធម្មជាតិរបស់មនុស្សហើយនឹងសត្វដែលមានជីវិតក្មួយដើម្បីតែសត្វហើយនឹងសត្វក៏វាស្រឡាញ់កូនស្រឡាញ់ចៅវាដូចគ្នាបាទតែយើងជួនកាលយើងអត់យល់តែបើសត្វខ្លះដែលយើងចាំជាប់ហើយយើងនៅគៀកកើយចិត្តវាច្រើនយើងអាចយល់អំពីទឹកចិត្តរបស់សត្វបាទបាទដូចសត្វខ្លាក៏ដោយសត្វឆ្កែក៏ដោយបើសិនជាយើងចិញ្ចឹមជាប់នៅគៀកកើយយើងមែនតើមួយយើងអាចយល់អំពីជំរឿចិត្តរបស់សត្វអស់នឹងបានបាទយើងឆ្កែទៅបង្កើតកូនយើងច្រឡំទៅលូកដៃអីមិនស្រួលមេតបាក់ភ្លឹមហ៎ហើយខ្លាដូចគ្នាហើយសត្វពស់នេះដូចគ្នាក្មួយពស់វាស្រឡាញ់ពងវាណាស្រឡាញ់ស្មើជីវិតបាទតិចថាគេឃើញពងពស់ហើយយើងច្រឡំទៅលូកដៃលូកអីគឺថាយើងទៅដល់យកពងទៅដល់ណាក៏មេវាតាមមកដែរមួយបាទអានេះគ្រោះថ្នាក់មែនតើចេះសម្រាប់មនុស្សដែលមានវិចារណញាណមានសតិសម្បញ្ញៈការយល់ដឹងច្បាស់លាស់ណាលើកលែងតែមនុស្សនឹងខូចសតិមួយបាទមនុស្សយើងរឿងស្រឡាញ់កូនស្រឡាញ់ចៅលុះណាតែមនុស្សនឹងខូចសតិខូចអារម្មណ៍បាទបើមិនចឹងទេគឺថាកូនហើយចៅនេះស្មើជីវិតខ្លួនឯងបាទហើយយើងឃើញមករយៈក្រោយនេះថាលោកកៃនេះកំពុងតែបដូរផ្លាស់ទៅឪពុកធ្វើបាបកូនធ្វើបាបឪពុកចៅធ្វើបាបជីដូនជីតាធ្វើបាបចៅអីអានេះវាក្នុងបើសិនជាគេលេខមើលទៅក្នុងមួយភាគម៉ឺនឬក៏មួយភាគសែនប៉ុណ្្នឹងឯងភាគតិចបាទភាគតិចមែនតើបាទក៏ប៉ុន្តែដោយសារតែព័ត៌មានយើងច្រើនពេកស្រុកយើងនេះព័ត៌មានតាំងពី Facebook តាំងពី YouTube តាំងពី Instagram តាំងពី Twitter តាំងពីអីណាដល់ព័ត៌មានច្រើនហើយព័ត៌មានលឿនដល់អញ្ចឹងទៅរឿងហេតុដែលកើតឡើងអីបន្តិចបន្តួចនៅកន្លែងណាក៏ដឹងដែរត្រឹមត្រូវដឹងគ្រប់កន្លែងការទាំងអស់នេះគឺថាវាបើសិនណាជាឪពុកម្ដាយឬជីដូនជីតាដែលថាមិនស្រឡាញ់ចៅនឹងគឺថា
ដោយពូបានលើកថាមួយភាគម៉ឺនឬមួយភាគសែនប៉ុណ្ណឹងឯងបាទតាមពិតតិចមែនទែនបាទក្នុងចំណោមមនុស្សមកពិភពលោកប្រមាណប៊ីលៀននេះគឺថាយើងឮមិនជាច្រើនទេយើងឮប្រហែលជា5ឬ10ដងប៉ុណ្ណឹងក្នុងមួយជីវិតយើងនេះដោយវ័យពូ81ជាងប៉ុណ្ណេះទៅឮតិចដងមែនទែនទៅថាឪពុកម្ដាយធ្វើបាបកូនឬក៏កូនធ្វើបាបឪពុកម្ដាយហ្នឹងគឺថាទោះតែមនុស្សហ្នឹងវាខូចសតិសម្បញ្ញៈឬក៏ពាក្យខ្មែរមួយថាខូចខួរក្បាលខូចខួរក្បាលបាទតែដូចនៅសម័យពលពតគេនិយាយផ្សេងទៅវិញបាទថាវាមនោគមវិជ្ជាវាពង្វឹកឲ្យកូនហ៊ានស្លាប់ឪពុកម្ដាយបាទថាជាខ្មាំងបាទដែលប្រើថាជាខ្មាំងបាទប្រកាសហើយបាទពូពូមើលប្រវត្តិម្នាក់ដែលនៅខាងទូលដែនថៃសប្ដថ្ងៃហ្នឹងដល់ពេលហ្នឹងម្នាក់ហ្នឹងអាយុប្រហែលជា12ឆ្នាំបាទគេឲ្យធ្វើគេកងអីណែកងកុមារបាទយុទ្ធកុមារយោធាមិនទៅពូអត់ដឹងប្រើពាក្យហ្នឹងគេថាគេទៅធ្វើយោធាហ្នឹងហើយអាយុ12ឆ្នាំបាទដល់ក្រោយមកអាមេកងហ្នឹងចេះតែឲ្យផឹកស្រាឲ្យផឹកអីចឹងណាហើយចេះបញ្ជូរហ្នឹងមកហៀនស្លាប់អានេះអញឲ្យនេះអញឲ្យនោះអីចឹងណាបាទចេះតម្លើងដូចថាតម្លើងសាក់តម្លើងងារតម្លើងតំណែងឲ្យមហូបអាហាហើយបងក្មេងបញ្ជូរបញ្ជូរហ៊ានធ្វើមួយបាទបាទអាហ្នឹងទៅជារឿងមួយផ្សិតផ្លែកទៅវិញបាទតែរឿងដែលនៅក្នុងពេលដែលយើងលើកមករឿងស្រឡាញ់កូនមកទៅស្រឡាញ់ចៅមកថាំងនេះនិយាយពីជីវិតទូទៅទាំងអស់បាទមនុស្សប្រុសក្តីមនុស្សស្រីក្តីស្រឡាញ់កូនស្រឡាញ់ចៅដូចគ្នាស្រឡាញ់ច្រើនកូនយើងស្រឡាញ់កូនយើងប្រពន្ធនឹងហើយទៅដល់ពេលយើងមានចៅយើងស្រឡាញ់ចៅច្រើនជាងកូនបាទលើដើមទៀតតែការលើដើមនេះមិនមែនស្អីទេមិនមែនដោយសារពេលដែលយើងមានកូនយើងស្រឡាញ់កូនយើងស្រឡាញ់ជាងថាយើងអត់បានប្រាប់ពីអស់បាទដោយសារអីដោយសារយើងធ្វើការហត់បាទមើលដូចពូពីរនាក់ហ្នឹងពីថ្ងៃច័ន្ទដល់ថ្ងៃពុធហ្នឹងកូនអត់ដែរឃើញមុខឪពុកទេបាទពូតែឃើញពូឃើញមុខតាពូឃើញពូនិយាយឲ្យតាពូនេះពូឃើញមុខកូនទាំងពីរនាក់ហ្នឹងបាទแหน่ๆๆกูปรอกูนไทรปู2เนี่ยนึงบ่าอันไปកើតมาปู่ធ្វើការ2ยอบบ่าปู่มาដល់ផ្ទះម៉ោង1ម៉ោង2กูដេកលក់អស់ហើយบ่าម៉ោង5ปู่ចេញទៅវិញបាត់บ่าមកក្នុងរយៈ2 3ម៉ោងនឹងកូននេះនៅដេកบ่าบ่าអត់ឯឃើញរហូតដល់ល្ងាចថ្ងៃសុខบ่าល្ងាចថ្ងៃសុខបានពู่មកទទួលកូនទាំង2នឹងហើយនឹងម្ដាយគេទៅជាមួយពู่บ่าទៅធ្វើការនៅអាសិកិនយอบមកមកហើយកូនបានឃើញពូថ្ងៃហ្នឹងហើយឃើញល្ងាចថ្ងៃសុខហើយថ្ងៃសៅរ៍ហើយថ្ងៃអាទិត្យបាទបន្ទាប់ពីហ្នឹងទៀត4ថ្ងៃនឹងអត់ដែរឃើញមុខឪពុកតែឪពុកឃើញកូនរាល់ថ្ងៃម្ល៉េះការដែលយើងមិនបានចិត្តដិតជាមួយកូនហ្នឹងដោយសាររវល់ការងារហ្នឹងបាទគឺថាវាអាចគិតថាយើងអត់ស្រឡាញ់វាយើងអត់ដែរនាំវាទៅលេងនេះទៅលេងឯនោះបាទដោយកូនគេដោយម៉ែឪគេទៀតគេបាយជុំគ្នារាល់ថ្ងៃបាទបាយជុំគ្នាណាបើម៉ោង5 ម៉ោង 5 6ល្ងាចហ្នឹងកូនមកពីសាលាមកញ៉ាំបាយជាមួយម្ដាយគេយើងនៅធ្វើការមកកន្លែងទៀតចឹងកាលអាកន្លែងទី1ហ្នឹងយើងអត់តន់ចេញទៀតបាទអាហ្នឹងវាជាបញ្ហាមួយយ៉ាងដែរបាទតែដល់ពេលកូនកាន់តែធំដល់គេចូលទៅរៀននៅ college អីបានហើយគាត់គេថាអូអពុកអញឆ្លាញ់អញច្រើនមែនតើបាទហើយនេះការដែលយើងដែលជាឪពុកម្ដាយនេះមិនមែនថាមិនស្រឡាញ់កូនទេស្រឡាញ់ច្រើនតែយើងមិនអាចសម្ដែងចេញនៅខាងណែអតចរិតយើងឬកាយវិការយើងថាប៉ាស្រឡាញ់កូនឯងប៉ុណ្ណេះប៉ាស្រឡាញ់ណែកូនប្រុសប៉ុណ្ណេះស្រឡាញ់កូនស្រីប៉ុណ្ណេះយើងអត់អាចសម្ដែងបានបាទព្រោះយើងរវល់ការងារផងដល់រវល់ការងារពេកមួយតែជំនាន់ពួកយើងដែលមកមិនដំបូងនឹងយើងបបាក់ណាស់ហ្នឹងមួយបាទត្រូវហើយបាទដូចខ្មួយឯងមកតាមក្រោយនេះធូរតិចក៏ចំនួនពូមាត់អស់ហ្នឹងគឺថាបបាក់មែនទែនបាទអត់សូវចេះភាសាផងភាសាយើងតិចផងហើយយើងទៅរកការងារធ្វើហ្នឹងគឺយើងនៅស្ទេតតិចហ្នឹងគឺថាបបាក់ណាស់មួយបាទគេហៅទៅជោគស្នូក៏ទៅគេហៅទៅកាត់ស្មៅគេទៅស្អីក៏ដែរឲ្យតែគេហៅទៅបានលុយធ្វើទាំងអស់មួយធ្វើទាំងអស់មកហើយចាំវគ្គក្រោយយើងចាំបន្តទៀតបាទពីកម្មវិធីសុំសម្រាប់មួយផ្លែសិនបាទ
បាទសូមសាគមត្រឡប់មកវិញបាទអញ្ចឹងបានថាពេលអង្កោលនៅក្មេងខំប្រឹងរោដើម្បីយកលុយមកចិញ្ចឹមកូនបាទព្រោះអីអឺការបើសិនជាយើងមិនរោបើយើងប្រើកម្លាំងទេយើងវាអត់មានតម្រេះអីនឹងគេព្រោះយើងអ្នកមកដល់ថ្មីក្រោយបាទអញ្ចឹងទៅជួនកាលកូននឹកគិតថាអឺអត់យើងអត់សូវចំណាយពេលជាមួយវាយើងអត់សូវស្រឡាញ់វាប៉ុន្តែពិតដោយសារតែយើងត្រូវរោដើម្បីមកបង្រ្គប់នៅជីវភាពរស់នៅរបស់ក្រុមគ្រួសារដើម្បីឲ្យវាមានអឺរៀនការរៀនចេះដឹងបាទដើម្បីឲ្យវាចេះប្រកបការងាររកស៊ីខ្លួនឯងដល់ពេលអនាគតទៅវាធំឡើងវាស្រួលជីវិតរបស់ផនវាបាទព្រោះយើងតែចាស់ទៅហើយយើងចប់ហើយយើងទៅបាទយើងរីថាយម្ដងហើយបាទវាដល់បើសិនជាវាចេះវាអាចរកបានវាចាំកូនវាបន្តទៅមុខទៀតបាទដល់ពេលយើងទៅណេយើងមានពេលវេលាច្រើនពេលយើងមានចៅហើយដូច្នេះហើយបាននិយាយយើងដូចថាឆ្លងចៅត្រូវព្រោះយើងនៅជាប់តែចៅហើយមានតែឯណាទៀតត្រឹមត្រូវពួកអីម្ដាយពួកគ្នានេះត្រូវចេញទៅប្រកបការងារបាទហើយបើសិនណាជាដូចកាលមិស្រីគេមានកូនហ្នឹងគេថាគេចង់នៅមើលកូនបាទពួកនិយាយបានមួយម៉ាត់ប្រាប់ថាប៉ាភ្យងផ្ដើមឲ្យឯងចូលរៀន master ហ្នឹងអស់លុយច្រើនណាស់កូនបាទបាទគាត់និយាយតែប៉ុណ្្នឹងឯងគាត់រៀនបាន master ហើយមានកូនមកនៅមើលកូនអុយការងារដែលពុកម្ដាយដែលថាផ្ចង់ទាំងកូនអញមានតំណែងគួសមធ្វើការមានតំណែងគួសមបាទអានឹងយើងបាត់បង់ហើយគួយអានឹងយើងទៅជាអ្នករបួសខាងផ្លូវចិត្តវិញដែលបំណងយើងចង់ឲ្យកូនមានការងារដ៏ត្រឹមត្រូវមួយនោះគួយបាទដល់ពូញីតែមួយម៉ាត់ប៉ុណ្្នឹងឯងបើថាពេលប៉ាបញ្ជូនកូនឯងទៅរៀនម៉ាស់ទៅអស់លុយច្រើនណាស់កូនបាទបានក្រោយមកបានគេប្រឹក្សាប្តីប្រពន្ធគេថាអញ្ចឹងធ្វើម៉េចកូននេះណាប៉ាម៉ាក់នៅផ្ទះថានេះបាទប៉ាម៉ាក់នៅផ្ទះយើងអាចជួយមើលបានបាទបើផ្ទះនៅជុំគ្នាជួយមើលបានបើផ្ទះអត់នៅជុំគ្នាពិបាកបាទបាទតែបើតែកូនមួយអត់សូវអីបានទេបើឡើងដល់កូន2កូន3ធ្វើការយកមកលែងគ្រប់ហើយបាទបើមានអត់មានអ្នកជួយមើលយ៉ាប់ត្រឹមត្រូវក្មួយនៅស្រុកនេះបើសិនណាជាយើងជាឪពុកម្ដាយយើងអត់ជួយណាបាទយើងពូពូអានេះចំពោះពូផ្ទាល់គឺថាពូខុសបាទបើមិនជួយកូនពេលនេះយើងខុសបាទខុសទៅថាអីដែលពូហ៊ានថាខុសពូអីយើងតនេនៅផ្ទះតែយើងធ្វើអីបាទត្រូវហើយតាំងអាយុច្រើនហើយណែនៅផ្ទះសម្រាប់ប្រហែលម៉ោងទៀតយប់គេង5 6ម៉ោងឯហ្នឹង6 7ម៉ោងឯហ្នឹងបាទហើយយើងសម្រាប់ដល់ណាទៀតសម្រាប់ច្រើនពេកក៏ពិបាកបាទសម្រាប់ច្រើនបញ្ហាអត់ទេសាយបញ្ហាស្ពឹកបាទវាទៅជាស្ពឹកទៅជាសពុនទៅជាឈឺឆ្អឹងឈឺឆ្អែងនេះអាហ្នឹងវាបញ្ហាមួយទៀតនៅស្រុកនេះអារោគតម្រុននេះគ្រោះថ្នាក់មែនទែនមួយបាទអ្នកណាដេកច្រើនស៊ីច្រើនអត់ដើរសោះអីហ្នឹងគឺថាសិតតែបញ្ហាបាទត្រូវហើយអ្នកខ្លះថាកុំស្រឡាញ់វាពេកវានាំវាបានចិត្តបាទអត់រឿងវាបានចិត្តឬវាបានអីយើងអត់ដឹងទេគាត់ថាទឹកចិត្តដែលយើងមានហើយគឺថានេះជាធម្មជាតិឬក៏ពាក្យមួយដែលថាព្រះបានដាក់បន្ទុកនៅក្នុងជីវិតយើងដែលជាឪពុកម្ដាយត្រូវតែស្រឡាញ់កូនហើយស្រឡាញ់ចៅបាទបាទបើយើងមិនស្រឡាញ់កូនស្រឡាញ់ចៅយើងស្រឡាញ់ពីណាត្រូវហើយបាទយើងស្រឡាញ់ពីណាហើយយើងរោទុកឲ្យពីណាបាទយើងរោទុកឲ្យពីណាបាទយើងអត់យកទៅតាមណាបាទយើងអត់មានយកទៅតាមទេពូទៅនិយាយនៅក្នុងឈើពីថ្ងៃអាទិត្យកន្លងមកនេះពូរបស់របរដែលយើងមានទាំងអស់បងប្អូនពេលបងប្អូនទៅបងប្អូនអត់មានវិជ្ជខ្ចប់អីទៅបានទេបាទមាសពេជ្រក៏ដោយលុយកាក់ក៏ដោយឡានក៏ដោយផ្ទះអត់មានយកអីទៅបានទាំងអស់បាទបាទទាំងហើមចុងក្រោយដែលយើងឈប់ដកនោះរបស់ទាំងអស់នេះមិនមែនរបស់យើងទៀតទេបាទបាទអុយក្នុងកូពីបានបង្រៀនច្បាស់មែនតើក្មួយរបស់ដែលយើងមាននៅលើផែនដីនេះរបស់បណ្ដោះអាសន្នទាំងអស់ទោះបីជីវិតយើងក៏មិនមែនរបស់យើងដែរបាទត្រូវដូចយើងបានជឿព្រះយេស៊ូវហើយរបស់ទាំងអស់ហ្នឹងនៅក្នុងព្រះហស្ថរបស់ព្រះបាទរូបកាយនេះពូអធិប្បាយពីអតីតកាលមកពូប្រាប់ថា6 70ឆ្នាំមុនណាបាទដៃនេះធំណាបាទតែដុំល្មួលបាទដល់70ឆ្នាំក្រោយមកដៃនេះទៅជាដៃស្ដួយ
តែមកធំធំតែត្រឹមទៅក៏ពោះវិញទាំងអស់នេះសើចហ្មងតែឥឡូវសាច់ដុំមកសាច់ដុំត្រង់ពោះហ្នឹងហើយបាទព្រោះអីយើងអត់បានធ្វើការមានចលនាដូចពីដើមទេពីដើមយើងធ្វើការច្រើនណាស់ច្រើនម៉ោងអត់ច្រើនម៉ោងម្លោះហើយអាសាច់ដុំពោះនេះអត់នៅបានទេបាទនៅបានទេចេញចេញទៅអស់បាទប្រើកម្លាំងគាត់តារីថៃ10ឆ្នាំភ្លាមគឺថាអានេះឡើងឡើង6អ៊ីងមកឡើង6អ៊ីងព្រោះប្រាប់ថាការពុះមុងពីអ៊ីលីណយមកនេះចកេះ28ឯងបាទលើ36 36បន្តិចតែឥឡូវចុះ35វិញបាទបាទចាំតែថាយើងអត់ធ្វើចលនាច្រើនបាទតែយើងធ្វើចលនាច្រើនទៅអាពុះនេះវាអត់នៅបាននេះបាទហើយសុខភាពល្អទៀតបាទអេចសាយហើយមើលចៅនឹងក៏មើលចៅក៏ដូចជាដូចជាអេចសាយមួយដែរព្រោះចៅបើចៅវាយំផងវារត់ទៅនេះវារត់ទៅនោះវាដើរចេះដើរចុះយើងដើរតាមចាប់តាមអីវាក៏ទី1គឺអប់សុខបំបត្តិការអប់សុខត្រឹមត្រូវបាទទី2ដូចថាជាការអេចសាយហើយណាមួយយើងឆ្លាញ់វាផងបើមិនជាវាស្រែកហៅឲ្យរនេះរនោះបើយើងមិនជួយទៅបែកកើតយើងថាយើងត្រូវការឆ្លាញ់វាយើងត្រូវទៅតើតាមវាបាទអាទី2ហ្នឹងគឺថាភ្ញាក់ឡើងគឺថាឮពាក្យវាមិនដំបងតាគឺថានោះហៅរហូតហៅតើតែឆ្លើយហៅតើឆ្លើយបាទឆ្លើយពីរដងហ្នឹងណាគឺថាអូនេះខលមែនតើបាទខលមែនតើគឺថាវានេះឲ្យយប់អញ្ចឹងមក10មកទៅ10ហ្នឹងបើវាអត់តន់គេងវានៅតាតែគេពុះបិទទ្វារកន្ទប់អង្គុយមើលកាពីមើលអីហ្នឹងគឺទៅគោះទ្វារទុំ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 តានៅនឹងហើយដល់ពុះក៏ត្រូវឈប់មកអង្គុយមកដល់ចៅសិនមកលេងដល់ចៅសិននេះបណ្ដាយគេថាបងគុំតម្រើសវាពេកមែនកាលខ្ញុំប្រែអត់តម្រើសអញ្ចឹងមិនងាយអត់ដឹងថាញ៉ាំតម្រើសនេះឯងតម្រើសមិនកើតបើឡាយទៅធ្វើការបើដឹងបានជួបមុខផងតាមត្រូវខ្មួយខ្ញុំបានថាពាក្យនេះជាពាក្យពិតហើយមិនមែនជាជនជាតិណាទេគឺថាមនុស្សទាំងអស់មិនខុសគ្នាទេខ្មួយនេះខ្មួយទៅមានចៅមួយអញ្ចឹងគឺថានេះហើយយើងឮខ្មួយស្រីនេះគាត់ថាអូចៅស្រីខ្ញុំចេះជូននេះមកសួរនេះមកសួរនេះសួរនោះបាទថាវាក្មេងជាងកាលវាអាចយល់បានមួយមេញឥឡូវវាអាខួរក្បាលវានេះវាឆ្លាតពេកបាទវាដឹងវាទៅដល់ជាងកាលវាតាមកដល់កូននេះទៅតា This my អាធំតើមិនតានឹងអីហោធំយកមុនមកហើយអាធំមកដល់ចាប់មើលណាកូនអាប្រុសហ្នឹងគឺថាតាអីម៉ៃថាណូអត់តានេះចាំយូរឲ្យរៀនចប់សិនចាំនេះហើយកូនស្រីដូចគ្នាតែគាត់ឃើញខ្សែដៃចង់បានបាទចង់បានមើលឥឡូវប្តីមីស្រីហ្នឹងគេទិញនាឡិកាឲ្យមួយម្នាក់បាទបាទក្មួយមុខហើយនឹងឯកូនគេហ្នឹងនាឡិកាដូចគ្នាទាំងអស់បើមិនទិញឲ្យដូចគ្នាទេវាអាចនេះវាអាចអាមួយចង់បានអានេះមួយចង់បានអានោះបាទហើយគេពាក់ជាប់ឥឡូវគេទៅរៀនណែ Ten Garden ហ្នឹងគេពាក់នេះសុខថាអត់ខុសច្បាប់ទេថាអត់អីទេទៅសាលាពួកនេះលកាហ្នឹងប្រមាណដុល្លារទេបាត់ក៏ចោលហើយក្រោយហ្នឹងគេពេកឃើញអាបងពាក់គេពាក់ដែរបាទអញ្ចឹងមិនថាក្មេងៗកាលណាវានៅទូចអញ្ចឹងវាធ្វើក្នុងខ្នក់ធ្វើឲ្យយើងចូលចិត្តវាបាទធ្វើយើងចូលចិត្តវាទៅវានាំឲ្យយើងកើតក្តីស្រឡាញ់ចំពោះចៅនឹងកាន់តែខ្លាំងម្ល៉េះហើយរបស់របរឲ្យខំរនឹងតាមស្រួលធ្លាក់បើឲ្យដល់ចៅហ្នឹងដល់ទៅកូននេះត្រឹមត្រូវបាទបាទដោយពូបញ្ជាក់យើងបញ្ជាក់ប្រាប់កូនទាំងអស់កូនទាំងពីរហ្នឹងប្រាប់ថាផ្ទះនេះយើងអាចនៅបើសិនណាជាពេញចិត្តនៅជុំគ្នាបានពួកប៉ាអត់ត្រូវការប៉ាត្រូវការតែមកកតុបទេម៉ាក់ឯងត្រូវការមកកតុបហើយ6កតុបវាចែកគ្នាអាមុខ2កតុបពូ2ងាយមកកតុបពូមកកតុបខាងក្រោយគេ2កតុបគ្រប់បាទគ្រប់គ្នាហើយបាទតែបើសិនណាជាកូនគេធំទៅគេចង់បែកអានឹងរឿងរបស់គេបាទបើសិនណាទីគេអាចទ្រាំនៅបានយើងនៅតទៅទៀតទៅបាទវាអត់មានប្របាទេបាទនៅហ្វ្រីមានប្របាយបាទសំខាន់ទេខ្ញុំបានពាក្យខ្មែរមួយចាំហ្នឹងថាជឹងអៀតចុះផ្ទះ
កុំឲ្យចង្អៀតចិត្តមកចង្អៀតចិត្តបាទអានេះនេះច្បាស់លាស់មែនតើបាទអើបើសិនណាមនុស្សណានេះចិត្តចង្អៀតហើយចិត្តចង្អៀតឲ្យពិបាកបាទត្រូវឲ្យកាលណាចង្អៀតចិត្តមិនត្រឹមតែមានដំណោះទាស់តែងគ្នាទេមានដល់តែនាំឲ្យខ្លួនយើងនឹងมันបានសុខនៅក្នុងខ្លួនត្រឹមត្រូវមួយបានសុខក្នុងខ្លួនទៀតបាទបាទពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអញ្ចឹងមកថាកាលណាចិត្តយើងទលាយចិត្តយើងមានសប្បុរសធម៌ចិត្តយើងល្អគឺយើងមានសេចក្តីសុខច្រើនបាទយើងមានសេចក្តីសុខច្រើនយើងមិនមានកង្វល់ហើយតើកាលណាយើងជាប់ចម្ពាក់យើងគិតតែពីបញ្ហាបញ្ហាគេថាពីចូលអត់មានគេអត់មានគេពីរឿងចេញអានឹងនាំឲ្យមានបញ្ហាច្រើនទោះតែមិនបាច់ថានៅក្នុងក្រុមគ្រួសារទេទោះតែនៅក្នុងក្រុមហ៊ុនក៏ដោយនៅកន្លែងណាក៏ដោយឲ្យតែគិតតែពីរឿងចូលច្រើនជាងរឿងចេញអានឹងបញ្ហាហើយត្រឹមត្រូវមួយអឺអ្វីក៏ដោយកន្លែងណាក៏ដោយសមាគមក្តីសហគមន៍ក្តីសង្គមគ្រួសារក្តីអឺឬពាណិជ្ជកម្មក្តីមួយតែបើសិនណាជាអ្នកដឹកនាំហើយនៅសមាជិកណាបាទទ្វាចិត្តយើងបាទបិទណាមួយឬទ្វាចិត្តយើងផ្អបរហូតណាអត់មានសេចក្តីសុខទេបាទអត់ទេភ្នែកអនុប្រហែលជាអញ្ចឹងទៅវេនវាឡើងមកណាប្រហែលជាបេះប៉ុណ្ណេះបេះប៉ុណ្ណោះដល់អាគំនិតអាយើងធ្លាប់បេះយើងសង្ស័យគេអាអ្នកធ្វើការជាមួយក្រុមហ៊ុនជាមួយនឹងអនុផែលួចដូចអញនេះហ្នឹងបាទអញលួចតែប្រពន្ធនេះអានេះលួចប្រពន្ធអានេះបញ្ហាមួយថ្ងៃណាមួយអាលាយទាំងអស់គ្នាបាទបាទនៅក្នុងសហគមន៍ក្តីនៅក្នុងសមាគមន៍ក្តីឬនៅក្នុងវត្តអារាមក្តីឬនៅក្នុងឆឺតក្តីដូចគ្នាមួយបើអ្នកដឹកនាំឬសមាជិកនេះទ្វាចិត្តបើកទលាយមួយបាទកន្លែងនឹងរីកចម្រើនបាទបាទហើយសុខសាន្តមែនទែនបាទបាទខ្ញុំបានថាពូពូទឹកណែនាំណែបងប្អូនពួកជំនុំពីថ្ងៃបុណ្យកន្លងមកនេះបុណ្យ Mother Day ហើយនឹងបុណ្យកាលបុណ្យ Easter ដូចគ្នាបាទពូណែនាំគណៈកម្មការទាំងអស់ប្រងថាបើទ្វាចិត្តយើងទលាយអ្នកដែលគេមកក៏គេទលាយដូចយើងបាទបាទហើយពូបញ្យល់ពាក្យមួយទៀតប្រាប់ថាសេចក្តីស្រឡាញ់ដែលយើងមាននៅក្នុងជីវិតយើងដែលព្រះប្រទានមកនោះបើថាយើងជឿព្រះយេស៊ូវត្រូវសេចក្តីស្រឡាញ់យើងដូចព្រះយេស៊ូវសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវអង្គអត់មានលក្ខខណ្ឌនេះមួយមនុស្សយើងមានលក្ខខណ្ឌណាមួយស្រឡាញ់គេរាប់អានគេមើលគេវាស្មោះជាមួយអញនេះអត់អីអត់បាទតែព្រះបង្រៀនយើងអត់មានលក្ខខណ្ឌទាំងអស់បាទយើងធ្វើអីឲ្យព្រះយេស៊ូវខ្លះថ្វាយព្រះយេស៊ូវខ្លះបានជាព្រះអង្គមកសគត់នៅលើឈើឆ្កាងជាមួយយើងតែព្រះអង្គថាព្រះអង្គជាព្រះដែលចង់ប្រោសលោះយើងឲ្យរួចពីអំពើបាបព្រះអង្គអត់ត្រូវការអីពីយើងទេបាទអ្នកខ្លះថាអឺកុំទៅឈឺតពួកឈឺតនឹងទាទៅលុយពួកឈឺតអត់ទាលុយទេបាទតែមនុស្សខ្លះដែលនៅក្នុងឈឺតនឹងរកកម្រៃពីពួកដែលអ្នកគេទៅបាទចាពួកនឹងមិនមែនពួកស្រឡាញ់ព្រះនេះមួយបាទអ្នកដែលស្រឡាញ់ព្រះចង់ឲ្យឃើញមិត្តភ័ក្តិបងប្អូនគ្រួសារទៅជុំថ្វាយអង្គមព្រះអង្គជាមួយគ្នាគេអត់ចង់បានអីពីយើងទេមួយបាទអត់ចង់បានអីទាំងអស់បាទចង់ឲ្យទៅគេបានទទួលសេចក្តីសង្គ្រោះបាទពីព្រះប៉ុណ្្នឹងហើយបាទពួកគេដឹងថាជីវិតគេបានសង្គ្រោះតាមរយៈព្រះយេស៊ូវតាមរយៈព្រះលោហិតរបស់ព្រះយេស៊ូវពួកឯងក្នុងកាពីបានសន្យាថាអ្នកណាដែលជឿព្រះយេស៊ូវនឹងបានសង្គ្រោះបាទបាទហើយនេះទោះបីជាយើងស្លាប់ខាងរូបសាច់មែនតែព្រលឹងយើងនៅក្នុងពហុរបស់ព្រះចាំបានយើងឃើញថាអ្នកដែលជឿព្រះយេស៊ូវមួយចំនួនធំដែលហ៊ានលះបង់គ្រប់បែបគ្រប់យ៉ាងដើម្បីអ្នកដទៃគុំគុំអ្នកខ្លះខាងពុនឈួតពុនលប់លប់អាខ្លួនឯងមិនហ៊ានស៊ីសុខចិត្តយកទៅចែកគេទេគឺចង់ចែកចាយឲ្យមនុស្សគ្រប់គ្នាបានចែកគ្នាដូចយើងដែរស្គាល់ពួកអាហ្វ្រិកាណាគ្នាបាទហីពីមុនមកពួកអាមេរិកនៅនេះគេមិនដែរស្គាល់យើងនៅស្រុកខ្មែរផងហ្នឹងបាទមិនគេគេដឹងថាយើងភៀសខ្លួនរត់ពីការស្លាប់មករត់មកជំរុំមកទល់ដែរនេះម្នាក់លះបង់ការងារខ្លះ
លះបង់គ្លីនិកសុខចិត្តចុះទៅវ៉ាលិនទៀទៅធ្វើការទៅជួយអ្នករបួសជួយអ្នកមានរោគមានគៀរោគគៀជាតិផ្សេងផ្សេងណាអ្នកខ្លះបញ្ជូនលុយបញ្ជូនកាក់ទៅដោយសារអីដោយសារគេជំនឿទៅលើព្រះហើយគេចង់ឲ្យមនុស្សទាំងអស់នឹងបានឆ្អែតដូចគេដែរបាទមួយថាលីលោកបេរិនបបិននេះនឹងយើងថាគាត់ឈួតគាត់បរិច្ចាគលុយគាត់ 99% ឲ្យទៅណែមនុស្សដែលខ្វះខាតបាទអត់ដល់ស្គាល់ទេបាទដូចលោកប៊ីលហ្គេតដូចអីលោកបេរិននេះគាត់ 99% មួយអូឃើញអាកដាស់ហ្នឹងថ្ងៃមុនហ្នឹងស្បទៅចិច្ចនេះ YouTube ហ្នឹងស្បទៅឃើញអាកដាស់ដែលគាត់ donation ហ្នឹងគាត់ថា 99% សម្រាប់តែ charity បាទវ៉ាវឯកូននេះបាន 1% ប៉ុណ្ណឹងតែលុយគឺច្រើនតែ 1% ហ្នឹងបោះបោះអូគេទៅដល់ចៅ10តណតែក៏អត់អស់ដែរខ្មោចបាទចឹងបានថាអ្នកខ្លះដល់ឃើញគេតលាយទៅថាគេល្ងងបាទនេះខ្មោចឯនេះដែលយកលុយដែលខំធ្វើការមកយកមកធ្វើ TV ឲ្យមើល free ហើយតែល្ងងបើមិនចឹងទេបានពិបាកនេះបាក់នោះមកបាទមានការចោតប្រកាន់ដោយការកំណត់អកតិបាទអានឹងត្រឹមត្រូវក្មួយអានឹងចង្អៀតបាទខ្លួនឯងចង្អៀតប៉ុន្តែគិតថាគេចង្អៀតដែរដល់ឃើញយើងទលាយទៅគេថាដងងងមែនតើណាមកលហេមលហាមរំបានប៉ុណ្្នឹងធ្វើឯងនេះឯណានោះតែអាខ្លួនឯងអ្នកដែលនិយាយទៅជាមនុស្សលងងក្មួយបាទពួកចិត្តយើងចង្អៀតបាទទ្វាចិត្តចង្អៀតមនុស្សប្រភេទហ្នឹងងាប់ហើយក៏នៅតែចង្អៀតដែរមួយបាទងាប់ហើយក៏នៅតែចង្អៀតដែរបាទម្ល៉េះហើយគឺថាអាការចិត្តចង្អៀតហ្នឹងណាទៅទ្វាឋានសួគ៌អត់រួចទេបាទព្រោះទ្វាឋានសួគ៌អត់ធំមែនក្មួយបាទទ្វាឋានសួគ៌ទូចមែនតើបាទតែសម្រាប់អ្នកដែលចិត្តតលាយចូលបានទ្វាឋានសួគ៌បាទបាទហើយបើទ្វាឋាននរោទ្វាគេធំបាទទ្វាគេធំសម្រាប់អ្នកដែលចិត្តដែលមិនបរិសុទ្ធចិត្តដែលថាគេងប្រវាញ់គេនិយាយប្រកាច់ប្រខូចគេណែបួញមាត់បុតតំដៃណែមិចភ្នែកណែស៊ីឆ្អែតបោកឆ្នាំងណែដូចពាក្យខ្មែរមួយថាណែស៊ីបាយកន្លែងណាវាយឆ្នាំងកន្លែងចោលនឹងមនុស្សនឹងអត់ចម្រើននេះក្មួយបាទវាបាទមែនមកផ្លែតបាទមើលមិនមើលអ្នករស់ស៊ីណែលួយប្លន់គេបាទអត់បានចម្រើនទេអត់បានយូរអានឹងទ្របក្រៅកហានត្រឹមត្រូវបាទងាអ្នកស៊ីបោកអត់អារ៉ូស៊ីបោកគេនេះមួយមួយបាទអាលក់របស់ខ្លែងខ្លាយនេះណាអូបាទគឺថាសិតតែរឿងក្តៅកហាយដោយខ្លែងខ្លាយមួយដឹងមករយៈក្រោយនេះមានរបស់ចេញពីថៃទៅអាម្សៅទៅដោះគោមួយបាទចេញពីវៀតណាមហើយនឹងចេញពីថៃទៅបាទគ្រោះថ្នាក់មែនទែនរបស់ខ្លែងខ្លាយពូរបស់คล้ายๆគ្រាន់បើមានដល់ថ្នាំคล้ายๆទៀតអាថ្នាំคล้ายๆហ្នឹងបានធ្ងន់អាថ្នាំคล้ายๆហ្នឹងគឺដូចជាសម្លាប់គ្នាតែម្ដងត្រឹមត្រូវគួយទៅទីហោរតែគ្នាត្រូវផឹកថ្នាំហ្នឹងដើម្បីកុំឲ្យលើសឈាមហើយដល់ពេលផឹកអាថ្នាំคล้ายๆហ្នឹងទៅវារត់ដល់ខ្លាំងទៅជាងវាមានវាអត់មានប្រសិទ្ធភាពដល់ពេលវាអត់មានប្រសិទ្ធភាពនាំឲ្យមនុស្សឈឺនាំឲ្យមនុស្សស្លាប់ព្រោះអាថ្នាំគេលើឈាមគេដាក់ទៅដើម្បីវាឲ្យឈាមនោះវាចុះឲ្យឈាមនោះវាចុះឲ្យវាស្មើតទៅពេលផឹកអាថ្នាំคล้ายๆទៅអាថ្នាំនោះវាមានទៅជួយអីកើតបើវាអត់វាคล้ายๆវាសិតតែម្សៅនៅខាងក្នុងនឹងដល់ផឹកទៅវាអត់មានប្រសិទ្ធភាពនាំឲ្យអ្នកនឹងស្លាប់ជាច្រើនប៉ុន្តែបានថានៅស្រុកគេនេះគេតែងតែស៊ើបធ្វើការស៊ើបអង្កេតរោចាប់ពួកអ្នកអញ្ចឹងអញ្ចឹងឲ្យបានច្រើនកុំឲ្យមានកើតឡើងព្រោះតែការណាកើតឡើងទៅនាំតែស្លាប់ប្រជាជនគេត្រឹមត្រូវក្មួយអីនៅស្រុកនេះពូស្រឡាញ់មួយយ៉ាងដែលច្បាប់គេវាច្បាស់លាស់មួយបាទបាទច្បាប់ស្រុកនេះតែថាអ្នកឯងធ្វើខុសហើយអ្នកឯងយកលុយមានលុយប្រមាណយកទៅនេះអ្នកឯងទៅតាក់តងលោកណាមកជួយក៏ជួយបានដែរតែនៅប្រទេសខ្លះហើយយើងឃើញថាកូនរបស់ចៅពូមួយនៅកូនស្រីចៅពូនៅខាងនៅខាងអូស្មាច់ប្រទេសមានជ័យនៅឧត្តមមានជ័យឬប្រទេសមានជ័យណែគ្នាកើតមកណែម្ដាយអត់ធ្វើមានទឹកដោះបាទហើយគូពេលថាឲ្យទិញម្សៅទឹកដោះគោហ្នឹងបាទហើយយើងឃើញគេមកលក់ថោកគេដឹកមកលក់ថោកទិញ
ទិញឲ្យកូនញ៉ាំញ៉ាំពេលវាក្អួតមកវាចេះតែធ្លាក់ឈាមបាទដល់សង្ស័យយកទៅប៉េតរិនបកឆ្លងដែនទៅប៉េតរិនបង្ហាញគេគឺថាអូអានេះមិនមិនសៅទៅដោះគូមែនតើនេះណាខ្លាញ់ខ្លាយបាទខ្លាញ់ខ្លាយបាទហើយគេថាបើនៅស្រុកយើងឬនៅស្រុកថៃគេថាបើទិញរបស់តែចង់របស់ឲ្យមានប្រសិទ្ធភាពត្រូវទិញហាងធំធំបាទមកទិញហាងតិចតូចបាទព្រោះជួនកាលពួកអ្នកលក់ថោកថោកហ្នឹងអ្នកច្រើនអ្នកបោកច្រើនត្រឹមត្រូវពួកនេះទៅថាមិនដឹងជានរុប្រមាណជាន់ចូលទៅទេអត់ទេបាទពីកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអញ្ចឹងបាទថាពួកហ្នឹងគឺអត់មានការស្រឡាញ់អត់មានការស្រឡាញ់នៅក្នុងខ្លួនបើចេះគិតស្រឡាញ់នៅក្នុងខ្លួនកូនគេកូនយើងចៅគេចៅយើងបើសិនជាយើងធ្វើអញ្ចឹងចុះបើគេធ្វើអញ្ចឹងដាក់ចំពោះកូនយើងវិញចំពោះចៅយើងវិញតើវាត្រូវជាយ៉ាងម៉េចឬក៏អ្វីដែលយើងធ្វើហ្នឹងហើយវាមកប៉ះពាល់ទៅដល់កូនដល់ចៅយើងវិញតើយើងគិតធ្វើរបៀបយ៉ាងម៉េចយើងគិតអត់ចេះគិតបាទអត់ចេះគិតគឺអត់មានការស្រឡាញ់នៅក្នុងខ្លួនគឺមានការលោភលន់ច្រើនជាជាងការស្រឡាញ់ត្រឹមត្រូវមួយអាការលោភហ្នឹងយើងនិយាយច្រើនដងមែនតើហើយពូទៅបីអធិប្បាយនៅក្នុងពហិបតីសម្រាប់បើការលោភនេះគ្រោះថ្នាក់មែនតើក្មួយយើងឃើញថាមហូបចំណីអ្នកដែលមានលុយរំបានទៅទិញមហូបចំណីដែលយើងយកមកលក់គ្នាធ្វើការហត់ណាស់ក្មួយបាទហើយអ្នកដែលយកមកលក់ហ្នឹងក៏យើងដឹងថាអ្នកទៅរករបស់អស់ហ្នឹងមកក៏ហត់ដែរបាទតែយកមកលក់ឲ្យវាសមក្មួយប្រហែលថ្ងៃមុននេះនៅទូដែនខ្មែរវៀតណាមវានាំកំពឹសមកប្រហែល10តោនហ្នឹងបាទអាកំពឹសធំធំដែរវាសិតបាញ់អាស្អីសារាយស្អីមិនដូចមិនស្អីនេះទេបាញ់ស្អីវាចូលឲ្យធំបាញ់បញ្ចូលឲ្យធំហើយវាមានជាតិពុលទៀតហ្នឹងវាត្រាំអាទឹកបរតហ្នឹងត្រាំឲ្យឡើងមើលទៅវាស្រស់មែនទែនមកមើលទៅស្រស់មែនទែនតែដល់ពេលគេយកចូលមកថ្ងៃហ្នឹងអាខាង control អា health department គេតើគេបើកេះមួយគេយកធ្វើតេស្តបាទអូយក្មួយដាក់ចូលអាទឹកគេនេះគឺថា Q មកលើសប្រមាណនេះអានេះគឺថាបើថាគេថាកំពឹសហ្នឹងនរណាហ៊ានញ៉ាំតែពីរគឺថាងាប់ហ៎គួយ10តោនមិនអីខ្លួនមើលបាទបាឡានត្រឹកធំបបិនណានៃជ្រងកំពុះតើអរគុណថ្ងៃហ្នឹងយើងឃើញថាខាង control គេប្រមូលគេដាក់អាដៅមួយក្មួយលេខសំបាទអត់ចាក់នេះបើដុតយកតែមកមួយសាំងប្រមាណណែធុងមកអាធុង5គីឡូហ្នឹងយកមកចាក់ហើយដុតតែមកបាទដុតហើយគេហៅពួកញូមកមើលទាំងអស់បាទអានេះគ្រោះថ្នាក់មែនតើពួកវាសិនណែគេចូលមកដល់ណែទីផ្សារបាទតែមនុស្សស្លាប់ប្រមាណអ្នកបាទមួយគិតមើលបាទត្រូវហើយអានេះសម្លាប់មនុស្សសម្លាប់ទាំងសម្រាប់ទាំងពូជមកណាមួយបើឧបមាថាយើងទិញ1ផោនឬ2ផោនយកមកស្លឬយកមកស្រុះញ៉ាំអីចឹងអស់មកគ្រួមួយគឺថាណែលោកនឹងលោកស័កប្រមាណនេះខាង Health Department ហ្នឹងក៏ដាក់អាកំពឹសហ្នឹងចូលទៅក្នុងអាអប់ហ្នឹងក៏ចាក់អាទឹកហ្នឹងដល់ដល់លិច Q Q ហើយគេចាក់អាប្រដាប់ធ្វើតេស្តមួយទៅវាលើសកម្រិតប្រមាណណាដាក់ទៅវឹបអានោះឡើងមកដល់លើមកផុតកងតបគេថាអូអានេះតែពីរងាប់ឯងបាទបាទអញ្ចឹងបានថាអត់មានការស្រឡាញ់អ្នកដតីនៅក្នុងខ្លួនអ្នកធ្វើនេះគឺដើម្បីប្រយោជន៍ខ្លួនឯងគិតតែខ្លួនឯងអត់មានគិតដល់គេបាទត្រឹមត្រូវព្រោះការទាំងអស់នេះវាបើសិនណាជាប៉ះខ្លួនយើងឬប៉ះកូនប៉ះចៅយើងហើយប៉ះអ្នកដតីអ្នកអត់ឈឺមែនបាទតែអ្នកត្រូវមានសំណឹកថាមានព្រះដែលគង់នៅលើឋានសួគ៌ព្រះអង្គឈ្ងោកមើលមកយើងរាល់ពេលថ្ងៃណាមួយកម្មនេះនឹងវិលត្រឡប់ទៅអ្នកវិញបាទគូជឿរឿងកម្មរឿងពៀនេះមួយទៅគុំថាខ្ញុំកាន់សាសនានេះខ្ញុំកាន់សាសនានោះសាសនាណាក៏ប្រាប់ដូចគ្នាថាកម្មពៀវាត្រូវតែមានមួយត្រូវតែមានបាទបើអ្នកមិនជឿកម្មមិនជឿពៀទេគឺថាអ្នកគឺជាថ្មិលហើយព្រោះអ្នកអត់មានសាសនាបាទនេះអពតពួកអពតថាស្លាប់ទៅស្លាប់ខ្មាំងសត្រូវបានបុណ្យ
บ่าอันนั้นมันละมันละนึงบ่ามันอัตถาสนะนึงนี่เอายังชื่อหมวยตัวไปพระองค์พระเยซูลบเรียนด้วยគ្នាพระถ้าไว้ได้ยังเธอตายอดบัดดิบ่าต้องทอประพุทธลบลบเรียนด้วยគ្នាตากรรมเปียត្រូវមានថ្ងៃណាមួយនឹងវិលមកដល់ខ្លួនយើងវិញបាទត្រូវបាទបើយើងធ្វើល្អថ្ងៃណាមួយអំពើល្អនឹងវិលត្រឡប់មកយើងវិញហើយបើកម្មអាក្រក់អត់យូរទេបាទបាទខ្ញុំមើលសម័យអាពោតស្លាប់មនុស្សអស់ប្រមាណលានអ្នក3 4លានអ្នកតែមាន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 បានយូរ3ឆ្នាំជាងបាទវាមិនមែនបានរស់អាយុ100ណាអត់ទេបាទពេលងាប់ទៅដុតកង់ឡានតើបាទខ្ញុំមកថាអាការដែលយើងអ្នកខ្លះមកដល់ស្រុកនេះកុំឲ្យសាងកម្មសាងពៀទៅកុំឲ្យធ្វើការអាក្រក់បាទបើថាយើងអ្នកកាន់សាសនាបែបណាមួយផលសាសនានឹងឲ្យវាត្រឹមត្រូវទៅតាមលក្ខខណ្ឌទៅតាមបទកពីទៅតាមបីដកបើថាយើងជឿព្រះពុទ្ធសាសនាព្រះពុទ្ធលោកបង្រៀនមិនយើងធ្វើតាមទៅបាទហើយលោកថាកុំឲ្យលោកគឺកុំលោកទៅបាទថាគេកុំកុំយើងជាសង្ឃកុំឲ្យកាន់លុយបាទគឺកុំកាន់លុយទៅបាទចង្ហាន់គេឲ្យប្រមាណឆាន់ប៉ុណ្្នឹងទៅបាទគេមិនដែលឲ្យខ្វះផងបាទគេមិនដែលឲ្យខ្វះទេបាទងាប់ហើយជាពិសេសពួកអាស៊ីយើងនេះគឺថាលះបង់ច្រើនជាមួយសាសនាមែនទែនបាទបាទតែអ្នកដឹកនាំសាសនាហ្នឹងច្រើនតែបង្រៀនច្រើនបង្រៀនណែអ្នកជើងវត្តច្រើនបង្រៀនសមាជិកព្រះវិហារហ្នឹងឲ្យយល់អំពីជំរឿចិត្តអាក្រក់របស់យើងជាអ្នកដឹកនាំទៅវិញបាទយើងឃើញវត្តច្រើនមួយនៅទីក្រុងឡង់បិញយើងមានវត្តច្រើនមែនបាទបាទតែអ្នកដឹកនាំវត្តខ្លះគឺថានាំទៅភាពហិនហោចទៅរកណែជំនះចំណុះជើងវត្តដែលខំលះបង់មកមើលបាទខំខ្មែរយើងថាណែបណ្ដាច់ពីមាត់ពង្រត់ពីកមកណាបាទអូបើធ្វើបុណ្យធ្វើទានជាមួយគេមនុស្សថាលុយឯងយកទៅធ្វើបុណ្យនោះមិនដល់ដៃព្រះឯណាបាទទៅអ្នកដែលចាត់ចែងនេះគឺថាធ្វើព្រះប្រាស់បាទដោយពូបានលើកទៅញឹកមកហើយថាយើងខំលះបង់គាត់ថាអូយើងជឿព្រះយេស៊ូវយើងចែកចាយចែករំលែកទៅលុយផ្ញើតាមឯគ្រូយើង50ដុល្លារមួយខែឲ្យប្អូនពិការមួយចិត្ត3ឆ្នាំអត់ដល់ចិត្ត3ឆ្នាំអត់ដល់បាទគាត់សួរទៅថាខ្ញុំចាត់ចែងរាល់តែខែបាទហើយរឿងនេះពូទៅកន្លែងណាក៏ពូនិយាយប្រាប់គេដែរថាទាំងអស់មិនមែនទាំងវើរបស់ព្រះយេស៊ូវទេបាទតែអាអ្នកដែលថាបុគ្គលដែលថាដើរតាមព្រះយេស៊ូវហ្នឹងវាដើរតែមាត់តែចិត្តវាអត់បើកបាទបាទមកហើយយើងអត់ទលាយប៉ុណ្្នឹងផងតើយើងទៅទលាយជាមួយពីណាបានបាទបាទព្រះយេស៊ូវដូចពូបានលើកពីខាងដើមបាទថាព្រះអង្គលះបង់គ្រប់បែបគ្រប់យ៉ាងបាទអញ្ចឹងបាននៅក្នុងន័យនេះដែលយើងលើកមកគឺថាហីតែពាក្យនេះសម្រាប់តែខ្មែរយើងឬក៏សម្រាប់តែជនជាតិណាទូទៅខ្មួយបាទមនុស្សទាំងអស់ពូជាថាអត់ខុសគ្នាប្រមាណនេះបាទបាទអ្នកខ្លះថាអាមេរិកវាមិនចេះស្រឡាញ់កូនស្រឡាញ់ចៅវាជ្រើដោយពួកអាស៊ីយើងអត់ដឹងទេបាទយើងអត់ដឹងទេបាទបាទទោះបីតែអ្នកក្រៅដែលយើងមករត់មកដល់ជំរំហើយគេអត់ដែរស្គាល់យើងមកគេជួយយើងបាទបាទរំកូនរំចៅគេទៀតបាទត្រូវហើយបាទធម្មតាតាមតែមើលទៅទាំងមនុស្សទាំងសត្វចេះតែស្រឡាញ់កូនស្រឡាញ់ចៅសពទៅមុខបាទសត្វវាអត់ដឹងដល់តចៅទេប៉ុន្តែបើថាមនុស្សយើងដឹងដល់ចៅដឹងដល់ចៅទួតចៅលួតចៅលាចៅណាដែលអាចនេះបានគឺស្រឡាញ់ទាំងអស់ប៉ុន្តែភាគច្រើនជាតិជាមនុស្សភាគច្រើនឲ្យតែឃើញក្មេងគឺមានអ្នកណាក៏មានចិត្តចង់ស្រឡាញ់ដែរបាទដូចអត់មានអ្នកណាចង់ធ្វើបាបក្មេងសោះបាទក៏ប៉ុន្តែមានបុគ្គលខ្លះមួយចំនួនតូចដែលអាចធ្វើបាបក្មេងបានដែលដោយគ្មានចិត្តធម៌មេត្តាដោយគ្មានចិត្តអាណិតអាសូរដល់ក្មេងតែគ្រាអត់ដឹងអីបាទហ្នឹងមិនដែលមិនដែលអត់ទេធម្មតាអ្វីក៏ដោយវាមិនដែលបាន 100% ល្អត្រឹមត្រូវអញ្ចឹងបាទតែការដែលយើងធ្វើអញ្ចឹងគឺថាវាខុសខុសនឹងធម្មជាតិខុសនឹងខ្នាតរបស់ព្រះដែលបង្រៀនយើងមកមួយបាទកម្មវិធីនេះចិត្តឈានចូលដល់ទីបញ្ចប់ហើយពូបាទមានពាក្យអីផ្ដែផ្ដាំអរគុណអរគុណដល់ពាក្យនេះដែលយើងបានទទួលយកមកគឺថាឆ្លាញ់គោមកតៅហើយស្រឡាញ់ចៅពីថងនេះគឺថាពិតប្រាកដណាគឺថាខ្ញុំជឿថាពូជឿថាក្មួយមានចៅមួយហើយបាទពូ13ហើយបាទទាំងអស់គ្នាហើយបងប្អូនដែលកំពុងតែទស្សនានេះមិនខុសគ្នាប្រមាណទេគឺថាយើងស្រឡាញ់កូនស្រឡាញ់ចៅដូចគ្នាតែសូមឲ្យសេចក្តីស្រឡាញ់របស់យើងបានគង់វង្សហើយយើងជាគំរូដល់កូនដល់ចៅបើយើងចេះស្រឡាញ់កូនហើយស្រឡាញ់ចៅ
កូនចៅគឺចេះស្រឡាញ់យើងវិញដែរបាទត្រូវហើយលុះត្រាតែគ្នាខូចចិត្តអារម្មណ៍ឬខូចបញ្ហាខួរក្បាលអាហ្នឹងគ្នាមិនអាចស្រឡាញ់យើងបានតែបើសិនណាជាមនុស្សធម្មតាទេមិនទៅណាទេបាទកាលណាយើងធ្វើគំរូល្អចឹងទៅដល់តែពេលយើងចាស់ទៅកូនយើងគឺនៅស្រឡាញ់យើងវិញត្រឹមត្រូវត្រឹមត្រូវបាទហើយបន្តគ្នាទៅតែបើសិនជាយើងធ្វើគំរូមិនល្អយើងធ្វើជាគំរូអាក្រក់ដល់តែពេលកូនយើងធំទៅបើពេលកូនចាស់ទៅហើយបើកូននឹងមិនស្រឡាញ់អញ្ចឹងធ្វើអាក្រក់នឹងបន្តគ្នានាំឲ្យក្រុមគ្រួសារមិនល្អត្រឹមត្រូវមួយប៉ុន្តែភាកច្រើនតាមដែលខ្ញុំឃើញភាកច្រើនឃើញតែម្នាក់ចោលតែស្រឡាញ់ហើយមិនដែលដូចថាមិនទាន់ឃើញអ្នកណាមួយដែលថាមិនស្រឡាញ់ទេក៏មិនតែមានមិនមែនអត់ទេមានតែមានហ្នឹងគ្រាន់តែមួយចំនួនតូចបាទសូមអរគុណដល់ទូរទស្សន៍សាធារណជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សន៍សាធារណជនអស់ជួបប្រទេសតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងពីរអ្នកសូមអរគុណនិងសូមជម្រាបលាបាទ